ជំរាបសួរអ្នកទាំងអស់គ្នាក្នុងវីដេអូនេះយើងនឹងធ្វើការតេស្តទៅលើ បើហ្វនដាក់នឹងអស់ក្នុងរយៈពេល2នាទីអញ្ចឹងវាគួរតែល្មមនឹងហៀលឈាមឲ្យគាត់យ៉ាងមួយឆ្ងាញ់ឈីលឬក៏របាំងការពារនឹងមានប្រសិនបើជាមានឈាមពេញការតិចនៅអូរ៉ាខលនឹងជួយឲ្យប្រសិទ្ធភាពនៃបើហ្វនដាក់គឺកាន់តែខ្ពស់អាយក្លូនរបស់សុនគឺមិនមាននៅបើហ្វឈីលនោះទេ Shield នឹងដំណើរការដោយទៅនឹង Rapid Boots ឬក៏ស្បែកជើងរត់លឿនអញ្ចឹង Buff នេះក៏ផ្ដល់នូវចំនួននៃ physical និង magic attack ផងដែរទាំង shield និងកម្រិតនៃការវាយគឺវាធំទៅតាម level level 4 shield មាន 560 magic attack 45 physical attack 29 នៅ level 8 shield មាន 720 magic attack 65 physical attack 41 បើហ្វនដាក់នឹងលេងចេញនៅក្នុងនាទីទី 9 ប៉ុន្តែប្រសិនបើយើងបាន level 15 មុន 9 នាទីនេះគឺជាអ្វីដែលយើងនឹងទទួលបាន Shield មានតដល់ 1000 Magic Attack 100 Physical Attack 62 អញ្ចឹងតើអ្នកណាអាចប្រើ buff នេះបានគឺសឹងតែគ្រប់ hero ដែលអាចប្រើប្រាស់បានគឺព្រោះតែវាគឺជា buff សម្រាប់ការពារក៏ប៉ុន្តែវាមានប្រសិទ្ធភាពខ្ពស់ជាងចំពោះ hero ដែលប្រើទាំង magic និង physical ឧទាហរណ៍ដូចជាគីមីនិង Esmeralda ដែល skill របស់ពួកគាត់នឹងមានទាំង physical attack នឹង magic attack អញ្ចឹងតើអ្នកទាំងអស់គ្នាគិតថាអ្នកណាដែលគួរតែយក buff ផងដែរតើអ្នករកគ្នាចូលចិត្តនៅ buff ថ្មីឬក៏ចូលចិត្ត buff ចាស់ជាង សូម comment ក្នុងក្រោមឲ្យពួកយើងដឹងផងដូចជាអត់មានអីនិយាយទៀតទេនៅក្នុង video នេះអរគុណសម្រាប់ការទស្សនាទាំងអស់គ្នាបាយបាយ